Marked a location. Watch out! Watch out! Go ahead. Try to call me. បាញ់ប្រដាឯងថាបាញ់អានោះវាហក់មកខ្ញុំពោតទៅបានឯងបាញ់ទៀតឯងទៅនេះចូលយកនោះអាមួយមិនបាញ់ដួលមួយឲ្យលេខមិនអាមួយរត់ទៅរកពួកគ្នាបាញ់ចិត្តណុកឯង I'm recalling a teammate Thanks